បាទសូមជម្រាបសួរសូមអរគុណលោកដែលបានដល់ឱកាសឲ្យខ្ញុំសម្ភាសន៍តាក់ទងនឹងការស្រាវជ្រាវកុលាលភិកខ្មែរសម័យអង្គរបាទអញ្ញាធិអប្សរាបានសហការជាមួយស្ថាប័នអន្តរជាតិជប៉ុន2គឺសាកលវិទ្យាល័យសូហ្វីយ៉ានិងវិទ្យាឋាននារ៉ាហើយក្រោយមកទៀតគឺសាកលវិទ្យាល័យអូសាកាអូតានីបានសិក្សាកុលាលភិកនៅតំបន់អង្គរហ្នឹងគឺរយៈពេល20ឆ្នាំហើយបាទគឺលរដែលយើងបានស្រាវជ្រាវហ្នឹងគឺលរនៅតំបន់អង្គរមានលរតានីមកកោងខ្នាពោលរអន្លង់ធំនៅលើភ្នំកលែននិងលរនៅតាមផ្លូវបុរាណខាងកើតអង្គរនៅម្ដុំតបជ័យចុងសំរោងនិងវាលស្វាយលរហ្នឹងគឺនៅចម្ងាយប្រហែល50គីឡូតាមផ្លូវត្រង់ពីអង្គរទៅខាងកើតបាទការស្រាវជ្រាវនេះយើងបានទទួលលទ្ធផលល្អគឺយើងបានដឹងពីរចនាសម្ព័ន្ធលតើលនឹងមានរូបរាងយ៉ាងម៉េចបាទអញ្ចឹងរចនាសម្ព័ន្ធយើងបែងចែកជា2ប្រភេទទី1គឺលនៅក្នុងដំណាក់កាលទី1គឺជាប្រភេទលតូចបាទតូចគឺមានទំហំទទឹងប្រហែល1ម៉ែត្រកន្លះទៅ3ម៉ែត្រកន្លះបណ្ដោយពី5ម៉ែត្រកន្លះដល់9ម៉ែត្របាទលហ្នឹងគឺមានផលិតកុលាលភាជន៍ពណ៌បៃតងហើយនឹងគ្មានសត្វបលងដូចជាត្រឡាប់កោតពីងកលោហើយនឹងក្បឿងបាទលដំណាក់កាលទី1នេះគឺផលិតឡើងនៅសតវត្សប្រហែលទី9ទៅដល់ទី11បាទហើយដំណាក់កាលទី2គឺលដែលស្ថិតនៅតាមផ្លូវបុរាណខាងកើតអង្គរគឺនៅប្រហែល50គីឡូម៉ែត្រជាងតាមផ្លូវត្រង់ដែលខ្ញុំនិយាយមិញហ្នឹងគឺថានៅតបជ័យវាលស្វាយហើយនឹងចុងសំរោងលនេះគឺជាលដំណាក់កាលទី2បាទការអភិវឌ្ឍដំណាក់កាលទី2ប្រហែលពីសតវត្សទី11ដល់14 15នៅក្នុងចុងសម័យអង្គរលដំណាក់កាលទី2នេះមានទំហំធំជាងលដំណាក់កាលទី1ធំជាងគឺថាទទឹងប្រហែល3ម៉ែត្របដោយ20ម៉ែត្រជាងបាទជុកដូចនេះវាវែងជាងបាទហើយរចនាសម្ព័ន្ធលក៏ខុសគ្នាបន្តិចបន្តួចដោយសារមានដោយសារលវាវែងដូច្នេះគេបន្ថែមកលែងបន្ថែមភ្លើងនៅកណ្ដាលលបាទនេះជាការស្រាវជ្រាវដែលយើងបានទទួលលទ្ធផល20ឆ្នាំកន្លងមកយើងដឹងថាការស្រាវជ្រាវកលាលភិកខ្មែរហ្នឹងផលិតមាន2ដំណាក់កាលគឺដំណាក់កាលទី1ទី2មិញហ្នឹងគឺមានផលិតភិកពណ៌បៃតងនិងពណ៌ត្នោតបាទឥឡូវនេះយើងឈានចូលដល់ដំណាក់កាលមួយទៀតគឺយើងស្រាវជ្រាវបែបវិទ្យាសាស្ត្រអំពីសេរ៉ាមិកអំពីកលាលភិកហ្នឹងសូមបញ្ជាក់ម្ដងទៀតថាកលាលភិកហ្នឹងគឺជាប្រភេទវត្ថុដែលធ្វើអំពីដីដុតមានដូចជាក្អមកឡោពាងឆ្នាំងសម្រាប់ប្រើប្រាស់នៅសម័យអង្គរគេប្រើប្រាស់វត្ថុធ្វើពីដីដុតបាទប៉ុណ្ណាបាទអញ្ចឹងក្រៅតែពីសម្ភារៈទាំងអស់នោះដែលយើងបានឃើញតើឆ្លងកាត់ការរកឃើញនឹងតើវត្ថុទាំងនោះបង្ហាញអ្វីខ្លះពីតត្តភាពសង្គមនាពេលនាសម័យអង្គរដែលឃើញមានការប្រើប្រាស់សម្ភារៈបែបនោះតើវាស្ដែងចេញនៅអ្វីខ្លះបាទបាទការរកឃើញកុលាលភិកខ្មែរ
នៅតាមឡបុរាណគឺនឹងនៅតាមស្ថានីយ៍ដែលគេប្រើប្រាស់នៅតាមប្រាសាទធ្វើឲ្យយើងដឹងថាខ្មែរបុរាណមានលទ្ធភាពអាចធ្វើកុលាលភាជប្រើប្រាស់ផ្ទាល់ខ្លួនដើម្បីប្រជាជនខ្មែរទាំងនៅក្នុងតំបន់អង្គរនិងក្រៅតំបន់អង្គរហើយយើងអាចដឹងថាតើខ្មែរយើងផលិតភាជនឹងប្រើប្រាស់សម្រាប់ប្រភេទអីខ្លះយើងមានប្រភេទកឡគឺប្រើប្រាស់សម្រាប់ផ្ទុកគ្រាប់ធញ្ញជាតិឬក៏អាចជួនកាលផ្ទុកវត្ថុរាវដូចជាស្រាដូចជាស្រាដូចជាផ្កាតាងយើងឃើញនៅប្រាសាទបាយ័នដែលមានរូបមនុស្សកំពុងតែអង្គុយបឺតស្រាពីពីងស្រាបាទហើយនឹងមានដន្លាប់ដែលគេដាក់នៅលើកៅអីតូចមួយអានេះគឺថារបស់ដែលយើងឃើញនៅប្រាសាទបាយ័នបាទអញ្ចឹងការរកឃើញវត្ថុបុរាណដែលជីកបានពីឡហ្នឹងគឺវាឆ្លុះបញ្ចាំងពីការប្រើប្រាស់កុលាលភាជន៍ហ្នឹងនៅក្នុងសម័យអង្គរបាទក្រៅពីកុលាលភាជន៍រឹងដែលដុតពីឡហ្នឹងយើងក៏មានឃើញកុលាលភាជន៍ផុយដែរតាមរយៈការស្រាវជ្រាវកន្លងមកកុលាលភាជន៍ផុយមានន័យថាកុលាលភាជន៍ដែលដុតកម្ដៅទាបបាទមិនដុតក្នុងឡហើយយើងបានរកឃើញច្រើននៅក្នុងតំបន់អង្គរនៅពេលធ្វើកំណាយស្រាវជ្រាវកុលាលភាជន៍ផុយនេះគឺដូចជាឆ្នាំងដីហ្នឹងយើងឃើញច្រើនឆ្នាំងដីហើយចក្រានធ្វើអំពីដីដុតហ្នឹងក៏យើងឃើញមានច្រើនដែរដែលបានឃើញពីសម័យអង្គរដូច្នេះកុលាលភាជន៍ឆ្លុះបញ្ចាំងពីជីវភាពរបស់មនុស្សរស់នៅប្រចាំថ្ងៃនៅសម័យហ្នឹងតើគេប្រើប្រភេទភាជន៍អ្វីខ្លះបាទឥឡូវនេះយើងបានរកឃើញបំណែកដែលបំណែកកុលាលភាជន៍ដែលមនុស្សបានប្រើប្រាស់សម័យនោះបាទអរគុណច្រើនកុលាលភាជន៍ហ្នឹងគឺជាប្រភេទវត្ថុធ្វើអំពីដីដុតបាទមានដូចជាក្អមពាងកឡផើងក្បឿងដែលមនុស្សយកមកប្រើប្រាស់សម័យបុរាណព្រោះរបស់របរទាំងអស់នោះគឺសំខាន់ហើយចាំបាច់ណាស់ចំពោះសកម្មភាពរស់នៅរបស់មនុស្សសម័យនោះគឺមនុស្សត្រូវការទឹកបាទទឹកត្រូវមានស្អីដាក់ទៅក្អមមនុស្សត្រូវការញ៉ាំស្រាដូច្នេះត្រូវមានកឡស្រាសម្រាប់ញ៉ាំមិនដូចឥឡូវគឺថាយើងមានដបទឹកសុទ្ធជាផ្លាស្ទិកវាជំនួសរបស់ដែលធ្វើអំពីដីដុតទាំងអស់យើងចង់បង្កើតប្រជាមណ្ឌលហ្នឹងតើមានការយើងធ្វើបទបង្ហាញមានការគ្រប់គ្រងពី ICC បាទការពីម្សិលមិញខ្ញុំបានធ្វើបទបង្ហាញមួយតាក់ទងនឹងកុលាលភាជន៍បាទនៅក្នុងនោះបន្ទាប់ពីធ្វើបទបង្ហាញអាយដាមអបនាយករដ្ឋមន្ត្រីសុកអានអាយដាមបានលើកទឹកចិត្តឲ្យអាជ្ញាធរអប្សរាបង្កើតមជ្ឈមណ្ឌលស្រាវជ្រាវកុលាលភាជន៍អង្គរដើម្បីស្រាវជ្រាវនិងថែទាំវត្ថុបុរាណដែលជីកបានហ្នឹងឲ្យមានលក្ខណៈត្រឹមត្រូវតាមស្តង់ដារអន្តរជាតិបាទនេះគឺជាការចាប់ផ្ដើមមួយយ៉ាងសំខាន់នៅការថែរក្សាវត្ថុបុរាណទាំងអស់ដែលជីកបានពីតំបន់អង្គរដែលជីកស្រាវជ្រាវបានពីតំបន់អង្គរឲ្យមាន
លក្ខណៈត្រឹមត្រូវនិងដើម្បីបង្ហាញពីភ័ស្តុតាងនៃវត្ថុបុរាណដែលមនុស្សបុរាណសម័យអង្គរបានប្រើប្រាស់ក្រៅពីប្រាសាទដែលយើងដឹងគឺយើងនឹងមានវត្ថុបុរាណដែលមនុស្សប្រើប្រាស់ប្រចាំថ្ងៃដែលធ្វើឲ្យយើងដឹងពីសកម្មភាពរបស់មនុស្សប្រើប្រាស់របស់អីខ្លះនៅក្នុងសម័យនោះបាទបង្កើតនឹងជាការតាក់ទាញទេសចរមួយដែរបាទធម្មតាកុលាលភាជន៍គឺជាវត្ថុសំខាន់ជាងគេនៅក្នុងវិស័យស្រាវជ្រាវបុរាណវិទ្យាព្រោះកាលណាយើងធ្វើកំណាយស្រាវជ្រាវបុរាណវិទ្យាយើងតែងតែប្រទះកុលាលភាជន៍ដែលមនុស្សបានប្រើប្រាស់ហើយបានបន្សល់ទុកហើយបានបាក់បែកដូច្នេះយើងអាចរកឃើញរបស់នឹងឡើងវិញគឺយើងដឹងពីការប្រើប្រាស់របស់មនុស្សនៅសម័យនោះបាទចង់សួរថាកាលពីសម័យអង្គរនោះតើប្រភេទប្រើប្រាស់ដូចជាកលលភាជដូចជាពាងចានឆ្នាំងអីក្រៅតែពីការផលិតរបស់ខ្មែរយើងនាពេលនោះតើយើងមាននាំយកនៅសម្ភារៈបែបអញ្ចឹងពីចូលពីខាងបរទេសមកទេបាទធម្មតានៅសម័យអង្គរប្រទេសខ្មែរយើងមិនមែនបិទចិត្តទេគឺមានទំនាក់ទំនងជាមួយប្រទេសខាងក្រៅដូចជាប្រទេសចិននៅប្រទេសចិននិងប្រទេសនៅខាងកើតដូចជាវៀតណាមហើយខាងលិចខាងសៀមគឺយើងមានទំនាក់ទំនងជំនួយដូច្នេះទំនាក់ទំនងរវាងប្រទេសនៅក្នុងតំបន់ហ្នឹងតែងតែមានការតាក់ទងគ្នាបាទការតាក់ទងគ្នាគឺមានមនុស្សចំនួនដើមបានធ្វើដំណើរពីប្រទេសទាំងអស់ហ្នឹងដូចជាប្រទេសចិនយើងឃើញមានភ័ស្តុតាងនៃទំនាក់ទំនងជាមួយចិនហ្នឹងក្រៅពីយើងឃើញកលលភាជន៍ចិនហ្នឹងយើងមានទំនាក់ទំនងវប្បធម៌ផ្សេងទៀតជាមួយនឹងប្រទេសចិនបាទកន្លងមកនៅតំបន់អង្គរយើងនឹងយើងបានធ្វើកំណាយស្រាវជ្រាវច្រើនកំណាយស្រាវជ្រាវនោះយើងឃើញកលលភាជន៍ក្នុងស្រុកគឺកលលភាជន៍ខ្មែរនិងកលលភាជន៍មកពីចិនមកពីសកោតៃហើយនឹងមកពីវៀតណាមនិងកលលភាជន៍មកពីប្រទេសជប៉ុនបាទ